បទបថ្យាវដ្តសូត្របែបសម្រាយធោសុគទី4ត្រូវកាន់ចិនដាកំពលមុំសាកុងហាងបាញ់ឆោស្ដីពីអង្គពំពិតឬកិនចាំងដងបង្កនំក្រងប្រងតែមុំសាធោសុគទី5កំសែបសុងរាអាភៀនកញ្ឆាគ្រឿងញៀនស្រវឹងនំបាត់ស្មារតីវងវែងកើតខੰងគិតខំលែងដឹងកើតຕົងពេកប៉ុនបัญចាំងសីឡាធលអលើលុនសុកក្រុមជនទាំងមនុងទេបដាប្រកាន់ឲ្យខ្ចងកើតក្តីសង្ខារសឹកលែងលោកការរួងសុកសានហោ